សួស្តីបងប្អូនសម្រាប់បងប្អូនដែលមានតម្រូវការ Honda Scoopy បងប្អូនណាគឺយើងបកស្គុតលាងទឹកថ្ងៃឲ្យស្អាតអស់បងប្អូនណាផិនភាកខ្ចីបងប្អូនអើយមើលតែក្នុងវីដេអូដឹងបងប្អូនណា020បងប្អូនម៉ូតូក្រុមហ៊ុនបងប្អូន020ឡើង21បងប្អូនឡើងតែមួយបកមកក្រោយនៅក្រាស់ក្រាស់បងប្អូនណាផិនភាកនៅតាមធម្មជាតិវាបងប្អូន020ជាក់ម៉ូតូនេះម្ចាស់ដើមបងប្អូនផ្លាកលេខខេត្តតាកែវខ្ចីបងប្អូនអើយបកស្គុតឲ្យខ្ចី លេខតកែវលេខស្អាតបងប្អូនណា52 54ហើយតម្លៃវាលក់តែ14កន្លះបងប្អូនក្នុង TikTok លក់14កន្លះអ្នកមើលឃើញតាម TikTok មកមុនបងប្អូនតម្លៃបានល្អតម្លៃ14កន្លះទីតាំងនៅភ្នំពេញចំពោះវ័នបងប្អូនណាអឺគីឡូនៅ42000គីឡូអត់មានតម្លាក់មានតម្លើងទេគីឡូស៊ីនវាបងប្អូនបាទនិយាយទៅនៅស្អាតច្រើនណាប្រអប់ដៃស្អាតច្រើនអត់មានត្រូវរៀបចំទេយកទៅចាក់សាំងជិះបកកង់ក្រោយមកនៅក្រាស់ក្រាស់នៅព្រុយទៀតបងប្អូនណាទំដូសបកកង់កាតាឆ្វេងដើរនៅស្អាតស្អាតច្រើនបងប្អូននេះហើយប្លុកខ្សែពីនេះរៀបចំហើយបងប្អូនធានាមកស្ទុះមកអែមកែបស្អាតអត់មានដាច់មានលហែកមានអីទេញ៉ាំបងក្រោមកែបស្អាតទាំងអស់អែនសំណុំតូក្រុមហ៊ុន020ម្ចាស់ដើមការគ្រីមម្ចាស់ដើមអីមកចាប់ជាមួយក៏ស្អាតបងប្អូនណាតម្លៃ14កន្លះបងប្អូន14កន្លះ14កន្លះបងប្អូនមកមុនអត់មុនណា